សួស្តីបងប្អូនអរគ្នាស្វាគមន៍មកកម្មតែ12នៅក្នុងវីដេអូនេះយើងនឹងនិយាយបន្ថែមអំពីស្វ័យគុណដូច្នេះអំបញ្ញនៅក្នុងវីដេអូមុនយើងបាននិយាយអំពីលក្ខណៈរបស់ស្វ័យគុណនិយមលក្ខណៈរបស់ស្វ័យគុណថាអ្វីទៅជាស្វ័យគុណបើនៅដូច្នេះនៅក្នុងវីដេអូនេះវិញយើងនឹងនិយាយអំពីនិយមន័យវិញនិយមន័យហ្នឹងគឺនិយមន័យរបស់ A ស្វ័យគុណ N តើ A ស្វ័យគុណ N ហ្នឹងជាអីជាស្វ័យគុណដូច្នេះបើសិនជាគេមាន A ជាចំនួនសនិទានចំនួនសនិទានដូចអីដូច1លើ2ដូច3លើ2ដូចចំនួនដូច1លើ2ដូចខ្ញុំនិយាយក្នុងមេរៀនចំនួនសនិទានអញ្ចឹងចំនួនសនិទានជាចំនួនគុតក៏បាន relative ក៏បានពភាគក៏បានទស្សភាគក៏បានដែល n ជាចំនួនគុត relative នោះគេបាន a គុណនឹង a គុណនឹង a រហូតដល់ n កតាស្មើ a សេគុណ n ដូច្នេះយើងគិតថាកតានឹងអីគេពាក្យថាកតានៅក្នុងហ្នឹងគេនិយាយថា n កតាមានន័យថា n ដង a គុណនឹង a n ដងយល់អត់ន័យថាដូច a កន្លែងហ្នឹងគេហៅមកកតាអានេះគេហៅមួយកតាអានេះគេហៅមួយកតាដូច្នេះយើងអាចទាញបានថាបើសិនជាចេះឧទាហរណ៍ដូច2គុណនឹង2គុណនឹង2ស្មើនឹង2សេគុណ3ដូច្នេះយើងឃើញមើលកន្លែងហ្នឹងយើងហេតុអីបានយើងអាចដាក់2ស្វ័យគុណ3បានដោយសារតែកន្លែងនេះវាមាន3កតាមែនអត់វាមាន1វាមាន2វាមាន3អ្នកគ្នាអាចនឹងឆ្ងល់បន្ថែមទៀតកតានឹងអីគេកតាដូចខ្ញុំនិយាយអញ្ចឹងកតាគឺជាតំណាងឲ្យមួយហ្នឹងតែបើសិនជាគេនិយាយ n កតាឬក៏3កតាមានន័យថាវាគុណគ្នាដដែល3ដងយល់ខ្ញុំនិយាយអត់ដូច្នេះ2គុណនឹង2គុណនឹង2ស្មើនឹង2ស្វ័យគុណ3ឥឡូវអ្នកគ្នាច្បាស់ជឿឆ្ងល់ថាចុះបើឧទាហរណ៍បើសិនជាមួយបូក x ឬក៏ x ចុះ x គុណនឹង x គុណនឹង x ស្មើ x គីបបានអត់បានប៉ុន្តែលក្ខខណ្ឌហ្នឹង x ត្រូវតែជាចំនួនគុណសនិទានno សំទោស x ត្រូវតែជាចំនួនសនិទានពីព្រោះអីលក្ខខណ្ឌរបស់យើងគេថាម៉េចតើតែ a ហ្នឹងជាចំនួនសនិទានបានអាចសរសេរជាទម្រង់ a ស្វ័យគុណ n កាលណាវាគុណខ្លួនឯង n ដងឬក៏ n កតាយល់ខ្ញុំនិយាយអត់ដូច្នេះកន្លែងហ្នឹងយើងនិយមន័យហ្នឹងយើងកំណត់ប៉ុណ្ណឹងវាជាគ្រឹះក្នុងការមើលឬក៏ធ្វើលំហាត់តាក់ទិនជាមួយនឹងស្វ័យគុណបន្ថែមទៀតឥឡូវយើងមើលដូចជា1លើ2 1លើ2គុណនឹង1លើ2គុណនឹង1លើ2 3ដងវាស្មើនឹងប្រមាណវាស្មើនឹង1លើ2ស្វ័យគុណ3ប៉ុន្តែបើសិនជាយើងយក1លើ2តគុណ1លើ3តើយើងអាចសរសេរ1លើ2សេគុណ2បានទេមិនបានទេដោយសារអីអានេះវាខុសគ្នាដូច្នេះកាលណាអានេះខុសគ្នាយើងអត់អាចសរសេរវាជាទម្រង់ស្វ័យគុណបានទេកាលណាវាគុណជាមួយគ្នា2ដងដោយសារអីយើងនឹកឃើញដល់រូបមន្តនិយមន័យមុនគេណាមុននៃនិយមន័យដែលយើងបាននិយាយគឺ a គុណនឹង a វាស្មើ a សេគុណ n វាមាន n កតាកន្លែងណាបាទបាទអរគុណចំពោះការទស្សនាជួបគ្នាក្នុងវីដេអូក្រោយទាក់ទងនឹងលំហាត់គំរូ